បាទខ្ញុំព្រះករុណាខ្ញុំបាទសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យដែលមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីគោរពហើយខ្ញុំក៏សូមក្រាបថ្វាយបង្គំចំពោះព្រះគុណគង់ផែងដែលបាននិមន្តមកពីវត្តពុទ្ធមង្គលមកធ្វើកម្មវិធីនេះជាមួយនឹងខ្ញុំបាទហើយសូមជម្រាបសួរដល់ទូរទស្សនិកជនដែលកំពុងតែទស្សនាបាទថ្ងៃនេះកម្មវិធីយើងចាប់ផ្ដើមបន្តទៀតហើយគឺប្រធានបទនៅដដែលគឺព្រះសង្ឃទៅសួរសុខទុក្ខអ្នកជំងឺក៏ប៉ុន្តែមានផ្នែកផ្សេងផ្សេងបាទហើយដូច្នេះសូមបងបាយអារម្មណ៍ទូរទស្សនិកជនមកជួបជាមួយនឹងដៃគុនគុំផែងកណាថ្វាយគុំគុនណាកម្មវិធីយើងនៅដដែលក៏ប៉ុន្តែគ្រាន់តែខុសប្លែកបន្តិចបន្តិចអំពីព្រះសង្ឃទៅសួរសុខទុក្ខអ្នកជំងឺផ្សេងផ្សេងមានជំងឺផ្លូវចិត្តមានជំងឺផ្លូវកាយហើយថ្ងៃនេះចង់ដឹងថាតើមានជំងឺអីទៀតសូមតែគុណរតនានិមន្តបកស្រាយឲ្យបានខ្លះក្បាយជាបឋមសូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណនៃប្រាថ្នាត្រៃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំប្រធានអនុធិរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមចម្រើនពរជួបបងទុននេះដែលជាម្ចាស់ទូទូខ្មែរ TV នឹងជាអ្នកសម្របសម្រួលកម្មវិធីដោយសេចក្តីរាប់អានបងហើយសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដែរបានតាមដានយកចិត្តទុកដាក់ស្ដាប់នៅកម្មវិធីនេះដោយសេចក្តីរាប់អានផងដែរបងនៅក្នុងថ្ងៃនេះខ្ញុំកណ្ដាអាត្មានឹងលើកឡើងអំពីប្រសងទៅសួរសុខទុក្ខអ្នកជំងឺបងកម្មវិធីនឹងគឺនៅមិនតាន់ចប់នៅឡើយក៏លើកឡើងពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍ផ្សេងផ្សេងដែលកើតមានពាក់ព័ន្ធទៅនឹងប្រសងនិងគ្រហស្ថនៅពេលដែលគ្រហស្ថមានទុក្ខមានបញ្ហាក៏ប្រសងនិមន្តទៅសួរសុខទុក្ខទៅមើលដើម្បីជួយខាងផ្លូវកាយខាងផ្លូវចិត្តក៏ដូច្នេះរឿងហ្នឹងក៏មានជាបន្តបន្ទាប់ឥឡូវយើងចូលទៅដល់សាច់រឿងដែលពាក់ព័ន្ធទៅនឹងសុខហើយនឹងទុក្ខនោះនៅក្នុងគម្ពីរធម្មបទធកថាមានន័យថាជាអត្ថកថាធម្មបទពេលមួយហ្នឹងមានក្មេងម្នាក់ណាក្មេងជំទង់មិនតាន់កំឡោះទេអាយុទៅប្រហែល16ឆ្នាំក្មេង16ឆ្នាំមានជំងឺបាទមានជំងឺប្រចាំកាយឈឺចឹងទៅស្បែកហ្នឹងក៏ស្លេកស្លាំងទៅមានពណ៌លឿងគេហៅថាកើតជំងឺលឿងស្រុកយើងក៏ហៅអញ្ចឹងហើយស្រុកឥណ្ឌាហ្នឹងក៏ហៅអញ្ចឹងកើតលឿងជំងឺលឿងទៅឃើញពណ៌លឿងថាជំងឺលឿងហើយឪពុកជាសិទ្ធិក៏ជាសិទ្ធិហ្នឹងមានទ្រព្យច្រើនណាប៉ុន្តែគាត់ហ្នឹងជាមនុស្សដែលកំណាញ់ព្រោះមិនហ៊ានប្រើប្រាស់ទ្រព្យសម្បីទៅក្នុងពុបហេតល្អល្អជួយសង្គ្រោះកូនឯងក៏មិនហ៊ានចំណាយធនធានទ្រព្យសម្បត្តិរបស់គាត់ក៏ពិភាក្សាគ្នាជាមួយនឹងប្រពន្ធរបស់ខ្លួនថាតើគួរធ្វើម៉េចថាយកទៅពេទ្យយកទៅពេទ្យក៏ថាបើយកទៅវាអស់លុយតែជួលគេព្យាបាលវាត្រូវចំណាយលុយកាក់ណាអញ្ចឹងវាត្រូវទ្រាប់យើងវាត្រូវខាតហើយបើថាយកទៅព្យាបាលដូច្នេះហើយក៏
ប៉ុនក៏សួរប្តីថាបើអញ្ចឹងត្រូវធ្វើម៉េចហើយក៏ប្តីថាអត់ទេឥឡូវមានវិធីសាស្ត្រមួយដើម្បីបានថ្នាំប៉ុន្តែមិនអស់ទ្រព្យសម្បត្តិគឺតើទៅសួរប៉ែតហ្មងបាទក៏សួរប៉ែតប៉ែតដែលស្គាល់គាត់ទៅនិយាយប្រាប់ក៏មិននិយាយរឿងខ្លួនគាត់ឯងគាត់ថាឧទាហរណ៍ថាមនុស្សឈឺអញ្ចេះសំបាយវាលឿងវាស្អីអញ្ចេះចេះអញ្ចឹងតើអាហ្នឹងគឺផ្សំថ្នាំអីហ្នឹងផ្សំថ្នាំអីសួរប៉ែតឬសួរអញ្ចឹងហើយដោយសារតែប៉ែតនោះក៏ស្គាល់អញ្ចឹងដឹងថាគាត់ជាមនុស្សដែលកំណាញ់ជាមនុស្សដែលមិនដែលគេថាជួយគេមិនដែលឲ្យអីគេដល់អញ្ចឹងគេអត់ស្រឡាញ់គេអត់ចូលចិត្តគាត់អញ្ចឹងទៅប៉ែតហ្នឹងក៏ចេះតែប្រាប់ស្មានទៅថាអូតែឯងទៅរកសបកឈើនេះសបកឈើនោះទៅចេះតែប្រាប់ចោលទៅទៅមិនបានខ្វល់ខ្វាយទេទៅរកឬក៏លើគីថាស្អីស្មៅនេះឬក៏ស្លឹកនេះចឹងទៅចេះប្រាប់ទៅមិនដឹងថាថ្នាំនោះពិតទេបាទចឹងហើយគាត់ក្នុងនាមជាឪពុកហើយគាត់ក៏ចង់ឲ្យកូនជាហើយមិនចង់ចំណាយទ្រព្យហ្នឹងក៏គាត់ស្ទុះមនីមនីទៅប្រាប់ប្រពន្ធថាអូបានថ្នាំហ่ะក៏យកកបិតបន្ថៅឬក៏គ្រឿងណាគ្រឿងកាប់គ្រឿងអីហ្នឹងយកទៅដើម្បីរកថ្នាំហ្នឹងគាត់ទៅរកថ្នាំហ្នឹងមកបានដល់ពេលទៅរកថ្នាំហ្នឹងបានដូចម្ដងមែនក៏ប៉ុន្តែថ្នាំហ្នឹងមិនមែនថ្នាំជាបាលក៏ឲ្យកូនហ្នឹងលេបឬឲ្យកូនដាំឲ្យកូនផឹកហើយកូនហ្នឹងក៏ផឹកដែរឬថាពុកថាថ្នាំហើយអាចហេងសោយទេអានឹងវាជាប៉ុន្តែវាមិនជាផឹកទៅលើសដើមវាអាចថាអានឹងកើតជំងឺថ្លើមពុលថ្លើមជំងឺថ្លើមដល់ពេលដាក់អាថ្នាំនោះវាមិនដឹងស្អីស្អីទៅវាពុលលើដើមវាកាន់តែធ្ងន់ទៅធ្ងន់ទៅអពុកឃើញកូនធ្ងន់ហើយនឹកឃើញខំរោថ្នាំមកឲ្យហើយស្ទុះសបកនេះសបកនោះយកឲ្យហើយនៅតែមិនអាចជាបាកូនបានដូច្នេះហើយក៏វិធីគាត់គិតតទៅថាតើគួរធ្វើម៉េចបើជួយមិនបានគាត់ក៏ទៅរកពេទ្យមែនតើម្ដងអនគាត់លែងថាលែងស្ដាយលួយហើយចុងក្រោយហើយមើលទៅកូនអស់ផ្លូវគាត់ក៏ទៅរកពេទ្យផ្សេងផ្សេងហើយពេលគាត់ទៅរកហើយពេទ្យហ្នឹងក៏ថារវល់ប្រាប់ជំងឺចឹងទៅថាអូជំងឺចេះពេទ្យអូខ្ញុំរវល់ទៅរកពេទ្យផ្សេងហើយទៅពេទ្យនោះក៏គេរវល់ពេទ្យនោះក៏គេរវល់ទៅគេដឹងថាវាអត់ជាហើយវាធ្ងន់កម្រិតហ្នឹងហើយគេក៏លែងទទួលព្យាបាលគេថារវល់ហើយបើស្រុកយើងអាចថាបញ្ជូនទៅនេះបញ្ជូនទៅនោះបើតែបើពេទ្យនៅត្រមរេចនេះអស់កន្លែងបញ្ជូនជូនត្រឹមទៅកន្លែង emergency នឹងអស់កន្លែងបញ្ជូនបើនៅនោះគេអត់ទទួលហ្មងអត់មានអីទេគេមិនទទួលព្រោះគេដឹងថាជំងឺនឹងវាធ្ងន់ហើយអញ្ចឹងលោកសិទ្ធីនឹងក៏គាត់គិតតទៅទៀតគឺគិតថាត្រូវធ្វើម៉េចដល់អញ្ចឹងហើយអ្នកផ្សេងគេស្រឡាញ់កូនតូចហ្នឹងគេជាចង់មកសួរសុខទុក្ខហើយគាត់មិនឲ្យមកសួរទេព្រោះកាលណាគាត់មានសេចក្តីកំណាញ់ហ្នឹងគាត់មិនឲ្យគេចូលមកសួរគាត់ខ្លាចឃើញទ្រពគេលួចគេប្លន់គេអីគេខ្លាចវត្តភាពនៅក្នុងផ្ទះគាត់បើគេចូលមកវាឃើញទ្រពសម្បត្តិគាត់ព្រោះសម័យហ្នឹងអត់មានធនាគារទុកណាគេទុកមាសទុកប្រាក់អីហ្នឹងនៅផ្ទះនៅសំបានហ្នឹងលំអនៅហ្នឹងហើយដល់អញ្ចឹងបើមានអ្នកផ្សេងគេមក
មនុស្សប្លែកប្លែកឬក៏យ៉ាងម៉េចចឹងមកមកទៅនាំគ្នានិយាយទៅទ្របគាត់ចេះចោះទៅអាចថាខ្ចីឬអាចថាសុំឬក៏អាចថាលួចឬក៏ប្លន់ចឹងទៅគាត់មិនហ៊ានឲ្យអ្នកផ្សេងមកមើលទេប៉ុន្តែនៅពេលដែលកូនធ្ងន់ធ្ងរមែនទែនហើយគាត់គ្មានជម្រើសទេហើយណាគាត់ក៏អនុញ្ញាតឲ្យគេមកមើលក៏ប៉ុន្តែគាត់មិនហ៊ានដាក់កូនក្នុងផ្ទះទេគាត់ដាក់នៅយកមកផ្ទះយកមកផ្ទះដើម្បីដល់ណាចង់មកមើលមកសួរសុខទុក្ខអីអាចមកបានតាមចិត្តហ្នឹងមកសួរសុខទុក្ខពួកគាត់ឲ្យចូលក្នុងផ្ទះទេតែដល់ពេលដាក់ក្រៅផ្ទះអញ្ចឹងទៅវាមានឱកាសសម្រាប់ព្រះសម្មាសម្ពុទ្ធហ្នឹងពួកគាត់មិនជ្រះថ្លាសម្បីតែគាត់កាន់សាសនាផ្សេងក៏សាសនាគាត់មិនកាន់ពុទ្ធសាសនាមិនអីក៏កាន់សាសនាផ្សេងនេះគាត់មិនបានពេញចិត្តចូលចិត្តនឹងពុទ្ធសាសនាអីទេគាត់ធម្មតាគាត់មិនដែរខ្វល់ថាពុទ្ធឬក៏វិខុសង្ឃឬក៏ស្អីគាត់មិនដែរខ្វល់គាត់គិតតែថាត្រឹមធ្វើកិច្ចការរោស៊ីហើយរស់នៅជាមួយក្រុមគ្រួសារគាត់ក៏មិនខ្វល់រឿងណាស់ណាមានរឿងអីមានបញ្ហាអីក្នុងសង្គមឬអីគាត់ខ្វល់ដែរហើយដល់ពេលកូនគាត់ឈឺបានគាត់ខ្វល់ហើយកូនតែមួយកូនប្រុសតែមួយហ្នឹងអត់មានកូនស្រីហើយគ្មានកូនប្រុសទី1ទី2ទី3អីទេគឺមានតែមួយហ្នឹងហើយហើយដល់ពេលវាឈឺអញ្ចឹងទៅគាត់ត្រូវការឲ្យគេមកមើលដែរព្រោះគេក៏អាណិតគេក៏ស្រឡាញ់កូនប្រុសគាត់ហ្នឹងអញ្ចឹងទៅក៏គាត់ដាក់ខាងក្រៅផ្ទះហើយពេលមួយព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គក៏ប្រមាលមើលនៅឧបនិស្ស័យសត្វគឺព្រះអង្គត្រូវប្រមាលមើលថាតើសត្វណាគួរប្រោះបានសត្វណាមិនគួរប្រោះបានសត្វណាមានភ័ព្វសត្វណាអត់ភ័ព្វព្រះអង្គក៏ប្រមាលមើលនៅបរិស័យពេលព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រង់ប្រមាលមើលបរិស័យគឺឃើញនៅបរិស័យក្មេងអាយុ16ឆ្នាំហ្នឹងព្រះអង្គឃើញថាក្មេងហ្នឹងនឹងបានប្រយោជន៍ពីព្រះសម្មាសម្ពុទ្ធក៏ជួបព្រះអង្គព្រះតើព្រះអង្គក៏និមន្តមកឈរមកផ្ទះឈរមកផ្ទះលោកសិទ្ធិហ្នឹងតែព្រះអង្គអត់និយាយទេអត់និយាយមួយម៉ាត់សំបីតែនិយាយអីក៏អត់និយាយទេឈរមកនៅកមុខហ្នឹងតែម្ដងហើយដោយសារលោកសិទ្ធិហ្នឹងក៏បានជ្រះថ្លាក្នុងពុទ្ធពធប្រសង់អីទេដូច្នេះហើយព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គឈរហ្នឹងព្រះអង្គអត់និយាយអត់អីទេអត់ចូលទៀតអត់ចូលទៅឈរមកផ្ទះហ្នឹងពីចង្ងាយផ្ទះហ្នឹងក្នុងយប់ដែលឈរនៅក្នុងអនុខ្នងមកផ្ទះណាជាមួយនឹងព្រះអនន្តប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គមានឫទ្ធចឹងទៅព្រះអង្គក៏ធ្វើឲ្យពន្លឺរបស់ព្រះអង្គហ្នឹងចូលទៅដល់កុមារហ្នឹងព្រះអង្គឈរអញ្ចឹងប៉ុន្តែព្រះអង្គធ្វើឲ្យព្រះអង្គចេញពន្លឺពីព្រះអង្គពីប្រកាយរបស់ព្រះអង្គហ្នឹងទៅប៉ះជញ្ជាំងទៅប៉ះជញ្ជាំងក្មេងដេកវានៅក្មេងនោះដេកនៅយកមកផ្ទះបើវាក្បែរអញ្ចឹងវាតួអញ្ចឹងចេះដល់ពេលអញ្ចឹងក្មេងហ្នឹងក៏លេងបែរអញ្ចឹងចេះដេកផ្អៀងទៅបែរអញ្ចឹងនេះហើយដល់ពេលព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ប្រមាលមើលបរិស័យទៅហើយឈរមកផ្ទះចេះក្មេងមើលឃើញព្រោះក្មេងដេកបែររអញ្ចឹងអញ្ចឹងព្រះអង្គក៏ទ្រង់បញ្ជូនរស្មីដោយរិទ្ធរបស់ព្រះអង្គទៅចំអញ្ចឹងហ្នឹងចំចាំងហ្នឹងក៏ក្មេងទៅមើលឃើញព្រះសម្មាសម្ពុទ្ធនៅនឹងចាំងរបស់ខ្លួនហ្នឹងពេលហ្នឹង
ក្មេងហ្នឹងក៏កើតសេចក្តីជ្រះថ្លាឡើងដែលជ្រះថ្លាឡើងថាអូព្រះសម្មាសម្ពុទ្ធហើយឈឺធ្ងន់ឈឺធ្ងន់មែនតើធ្ងន់ហ្នឹងរហូតដល់ថានៅស្ងៀមចង់ស្លាប់ដែរបើមិនទាន់ស្លាប់អីនៅស្ងៀមសូម្បីតែកំរើក៏បានសូម្បីដៃក៏លើករួចដៃមិនអាចលើកថ្វាយគុំចង់ថ្វាយគុំមិនអាចលើកដៃថ្វាយគុំចេះបានទេគឺដៃក៏លើកបានឲ្យមានកម្លាំងលើកបានជើងក៏កំរើបានព្រោះទៅក៏បានពិចារណាថាតើអញគួរធ្វើម៉េចគួរបានអីដើម្បីថ្វាយព្រះសម្មាសម្ពុទ្ធក៏លើទៅពុកគាត់និយាយអត់បានហើយក៏មិនជ្រះថ្លាមិនពេញចិត្តជាមួយនឹងប្រពន្ធដូច្នេះក៏អត់មានអីប្រកេនទេអត់មានអីប្រកេនព្រះសម្មាសម្ពុទ្ធទេគឺមានតែទឹកចិត្តតែមួយគាត់បង្អោនទៅពេញចិត្តជ្រះថ្លាជាមួយនឹងរូបប្រពន្ធហ្នឹងគឺព្រះអង្គពេលតែឃើញទៅឃើញពភៈរបស់ព្រះអង្គហ្នឹងពោពេញទៅដោយមេត្តាពោពេញទៅដោយករុណាពភៈហ្នឹងគឺស្ងប់ពភៈហ្នឹងមើលទៅសន្តិភាពពភៈហ្នឹងមើលទៅស្រស់ពភៈមើលទៅគួរជាទីជ្រះថ្លាពេលហ្នឹងកុមារហ្នឹងស្រឡាញ់រូបពុទ្ធទៅកើតសេចក្តីជ្រះថ្លាកើតសេចក្តីពេញចិត្តនឹងរូបដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបង្ហាញហ្នឹងមើលក្នុងទីចំពោះមុខព្រះអង្គទៅជ្រះថ្លាពេញចិត្តក្នុងរូបហ្នឹងគឺរីករាយជាមួយនឹងរូបហ្នឹងគាត់រីករាយប៉ុណ្ណឹងអត់បាននិយាយអីទាំងអស់ព្រះអង្គមិននិយាយថាម៉េចហើយកុមារហ្នឹងគាត់នៅបង្អោនចិត្តថ្វាយបង្គំដោយចិត្តអត់បានថ្វាយបង្គំដោយមាត់ថ្វាយបង្គំដោយកាយនេះគឺថ្វាយបង្គំដោយចិត្តតែប៉ុណ្ណោះព្រោះទៅព្រះអង្គក៏និមន្តទៅបាត់ទៅឲ្យឃើញមកស្ទុះអញ្ចឹងទៅព្រះអង្គក៏និមន្តចេញទៅចេញទៅក៏រូបនោះក៏បាត់ពីអញ្ចឹងវិញទៅហើយកុមារហ្នឹងគ្រាន់តែថាជ្រះថ្លាប៉ុណ្ណឹងហើយស្លាប់ភ្លាមក៏អត់បានយូរជ្រះថ្លាហើយស្លាប់តែម្ដងនៅពេលដែលស្លាប់ទៅគាត់ទៅកើតនៅទេវតាគាត់កើតជាទេវតាហ្នឹងគាត់ទៅកើតគាត់ទៅស្លាប់ទៅកើតហ្នឹងក្នុងគម្ពីរនិយាយអំពីរបៀបកើតស្លាប់ហ្នឹងថាដូចមនុស្សដេកលក់ដូចមនុស្សដេកលក់ដេកលក់យ៉ាងដេកលក់យ៉ាងហើយស្រាប់តែក្រោកវិញក្រោកវិញស្រាប់តែអត់ដឹងថាខ្លួនជាទេវតាហ្មងដូចមនុស្សដេកលក់ហើយក្រោកវិញអញ្ចឹងក្រោកវិញស្រាប់មើលខ្លួនឯងហ្នឹងមិនមែនមនុស្សមើលដៃជើងមិនមែនមនុស្សកន្លែងនេះក៏មិនមែនជាមនុស្សទៀតមើលទៅកន្លែងវាមានមានប្រសាទមានស្អីណាស្អាតស្អាតមានស្រីបម្រើមានអីមើលទៅចម្លែកប្លែកដូចទៅក៏ពិចារណាមើលថាតើជាស្អីក៏ដឹងថាអូអញជាទេវតាអីមិនក៏អញកើតជាទេវតាអញ្ចឹងទៅមកវិញធ្វើបុណ្យវិមុនមកកើតទេវតាមើលទៅអត់ដែរបានធ្វើបុណ្យអីទេដល់ពេលរួចទៅក៏គាត់នៅធ្វើចិត្តឲ្យថ្លាធ្វើចិត្តឲ្យស្រឡះឲ្យស្អាតឲ្យថ្លាស្អាតចេញពីអកុសលដោយឃើញពុទ្ធរូបធ្វើចិត្តថ្លាស្អាតអញ្ចឹងទៅក៏បានដូចជាទេវតាពិចារណាឃើញអញ្ចឹងហើយទៅពិចារណាឃើញទៅអញជាកម្មុនយ៉ាងម៉េចទេថាអូអញពីមុនឈ្មោះនេះឈ្មោះនេះអាយុប្រែប្រែឪពុកឈ្មោះនេះឈ្មោះនេះអបមាលមើលឃើញឪពុកកំពុងយំយំស្ដាយអាត្មានឹកឃើញដល់រឿងហ្នឹងនឹកឃើញដល់ស្លាប់ទៅកើតទៀតនឹងស្លាប់ទៅដូចជាមនុស្សដេកលក់ដេកលក់ហើយក្រោកឡើងមកអាហ្នឹងមានតែយើងទៅកើតស្អីមួយហើយ
ពិចារណាមើលខ្លួនឯងទៅឃើញដូចថាដូចនៅចាំមកកំណត់ចាស់ប្រែខ្លួនមកជាកំណត់មួយថ្មីហើយដល់ចឹងធ្វើអាត្មានឹកឃើញការពីមកទៅពេទ្យទៅពេទ្យហើយពេទ្យគេវាកាត់រដងបានបាទរដងបានហ្នឹងក៏នឹងទៅតែឯងញោមគាត់ទៅតលាក់អញ្ចឹងទៅនៅម្នាក់ឯងក្នុងពេទ្យហ្នឹងក៏គិតថាអីយ៉ាងម៉េចយ៉ាងម៉េចមានពេទ្យស្រីមួយគេមកគេមកជួបអាត្មាណាស់មកជួបអាត្មាអាត្មាក៏សួរឬមានអ្នកស្រែកមានអ្នកអីអញ្ចឹងទៅអាត្មាក៏សួរថាតើនៅមន្ទីរពេទ្យហ្នឹងមានឆាប់លិនណាមានអ្នកសម្រាប់សួរសុខទុក្ខអ្នកជំងឺអ្នកមកជួបអ្នកជំងឺហ្នឹងមានទេគេថាមានហើយគេថាអ្នកឯងត្រូវការឆាប់លិនមកថាអត់ទេអត់ត្រូវការទេគ្រាន់តែចង់ដឹងក៏ចង់ដឹងថាតើក្នុងមន្ទីរពេទ្យហ្នឹងមានឆាប់លិនដែរឬអត់គេថាមានបន្ទាប់មកក៏ពេទ្យគេប្រាប់ថាគេអត់ទាន់ចាក់ថ្នាំសន្លប់ទេណាគេមើលគេប្រាប់អាត្មាថាអត់ទាន់ចាក់ថ្នាំសន្លប់ទេហើយទៅអាត្មាសួរគេថាម៉ោងប្រហែលដែលអាត្មាអាចវះកាត់បានហើយចេញពីពេទ្យវិញគេប្រាប់ថាប្រហែលជាពីម៉ោង2:10ទៅគេថាប្រហែលជាម៉ោង4ហើយតាំងពី process ទាំងអស់ប្រហែលជាទាំងអស់ប្រើពេល4ម៉ោងប៉ុន្តែវះកាត់ហ្នឹងរយៈពេលខ្លីទេហើយទៅក៏អាត្មាចាំមើលក៏ចាំមើលថានៅពេលដែលគេចាក់ថ្នាំគេចាក់ថ្នាំសន្លប់ហ្នឹងតើយើងមានដូចថាអារម្មណ៍យ៉ាងម៉េចគឺថាវាស្លប់ទៅស្ទុយទៅអត់ដឹងតែម្ដងឬក៏វាហៅថាភ្លឹងទៅឬក៏យ៉ាងម៉េចគឺពោលប្រចាំណាមើលថាចាំមើលវាទៅយ៉ាងម៉េចហើយតើគេឲ្យសឹកគេឲ្យដាក់ប្រកាសសង្កាប់នេះឲ្យសង្កាប់ចេះហើយយកដាក់ដៃមកចេះចេះអស់ហើយប្រកាសទៅក្រោមហើយតើគេប្រាប់ថាគេចាក់ថ្នាំថ្នាំសន្លប់ហើយថ្នាំដេកលក់គេហើយថ្នាំដេកលក់ចាក់ថ្នាំឲ្យអ្នកដេកលក់អាត្មាក៏ចេះចាំមើលអូខេដល់ពេលសន្លប់មិនមានដឹងឲ្យមានដឹងថាវាវាទៅយ៉ាងម៉េចទៅម៉េចតិចតិចទៅវាទៅសន្លប់វាអត់មានមើលអត់ដឹងអមានដឹងទេតរតែហើយបានដឹងខ្លួនថាគេថារួចហើយគេថាតេះរុញអាត្មាដឹងទៅអូអញលើរតេះហើយគេថាចាំបន្តិចគេថា you are okay គេថាអាត្មាថាអីអាត្មាអាចចាញ់បានគាត់មកទាញទូរស័ព្ទមកហៅញោមតែហៅញោមឲ្យគាត់មកយកហូចទៅនិយាយអំពីដឹងខ្លួនវាសន្លប់ហ្នឹងដូចយើងភ្ញាក់ពីដេកអញ្ចឹងដែរដូចភ្ញាក់ពីដេកថាអូមិញអញដេកហើយវាភ្ញាក់ទៅវិញទៅស្រាប់តែអវ័យអវ័យវារួចរាល់អស់បាទហើយអស់លេងនេះជាចំណែកមួយនៃការចូលរួមរបស់ខ្ញុំអាត្មាពពណ៌របស់ពិសោធន៍បន្តខ្លួនអំពីការវះកាត់ហើយជាទេវតាហ្នឹងក៏គាត់កើតជាទេវតាហ្នឹងដោយត្រឹមតែធ្វើចិត្តឲ្យជ្រះថ្លាចិត្តឲ្យជ្រះថ្លាចិត្តឲ្យរីករាយចិត្តឲ្យស្រឡះចិត្តស្រឡះ
ពីគ្រឿងសៅហ្មងឲ្យផ្សេងផ្សេងចិត្តសប្បាយរីករាយដោយកុសលធម៌មិនសប្បាយរឿងក្រក់ឯងសប្បាយក្នុងរឿងល្អចឹងហើយបានជាពុទ្ធសាសនាហ្នឹងពង្រៀនយើងច្រើនយ៉ាងដូចជាពុទ្ធរូបឲ្យជាយើងហាត់រៀនធម៌រៀនអីក៏ដើម្បីឲ្យឃើញពុទ្ធរូបមិនក៏ឲ្យឃើញជារូបមនុស្សជាងទេឃើញពុទ្ធរូបឲ្យឃើញដោយបញ្ញារបស់យើងឃើញដោយបញ្ញារបស់យើងយ៉ាងម៉េចឃើញថាព្រះអង្គមានគុណ3គឺព្រះអង្គមានបញ្ញាគុណគឺព្រះអង្គមានបញ្ញាអាចធ្វើរំដោះរួចចាក់ទុកបានហើយក៏បរៀនសត្វលោកឲ្យរួចចាក់អំពីសេចក្តីទុកបានឲ្យមានបញ្ញារហូតឲ្យរួចចាក់អំពីសេចក្តីទុកបានហ្នឹងទី1ទី2ព្រះអង្គមានករុណាព្រះអង្គមានសេចក្តីសង្គ្រោះដល់សត្វលោកគឺมันប្រកាន់มันខឹងมันចងគំនុំជាមួយសត្វលោកទៅបីជាព្រះអង្គលំបាកនៅក្នុងការជួយប្រើពេលវេលាតស៊ូដើម្បីជួយសត្វលោកទៅប្រោះមនុស្សម្នាក់ម្នាក់ព្រះអង្គប្រើពេលវេលាប្រើការនឿយហត់ដោយសេចក្តីសង្គ្រោះអនុគ្រោះដូច្នេះអានឹងទី2គឺហៅករុណាគុណបតីករុណាសង្គ្រោះសត្វលោកហើយចំណែកទី3ហៅថាវិសុទ្ធិគុណគឺព្រះអង្គមានសេចក្តីបរិសុទ្ធដោយចិត្តរបស់ព្រះអង្គនឹងក៏បរិសុទ្ធចង់ជួយគេក៏បរិសុទ្ធមិនមែនដើម្បីបានអីទេគឺជួយគេដោយស្មោះចង់ឲ្យគេបានរួចចាក់ទុកពិតអញ្ចឹងបតីរបស់ព្រះអង្គបរិសុទ្ធនឹងធ្វើឲ្យពភៈរបស់ព្រះអង្គក៏បរិសុទ្ធទឹកមុខថ្លាស្អាតមើលទៅមនុស្សណាមើលសម្លឹងពុតហើយក៏កើតសេចក្តីជ្រះថ្លាដូចនៅប្រទេសឥណ្ឌាធានាដីនេរុណាធានាដីនេរុហ្នឹងគាត់ធ្វើជាប្រធានដីឥណ្ឌាហ្នឹងហើយជាតាមដឹងឆ្នាំប្រហែលវាចូល50អីប៉ុណ្ណឹងយ៉ាង1850មកវាក្នុងឡុងហ្នឹងមកដឹងថាឆ្នាំណាបានឆែកមើលតែធានាដីនេរុហ្នឹងគាត់ដឹកនាំប្រទេសឥណ្ឌាហ្នឹងរយៈពេលជាច្រើនឆ្នាំហើយគាត់មានវិបត្តិតាមតាំងវិជ្ជាមេដឹកនាំមានរឿងខ្លះក៏សុបាយមានរឿងភាកច្រើនគឺជារឿងកាត់ទុកពួកដឹកនាំប្រទេសធំទេប្រទេសឥណ្ឌាចឹងគាត់កាត់ទុកប្របាក់ចិត្តមែនតើហើយអ្វីដែលជាការរៀនធម៌ដ៏សាមញ្ញរបស់គាត់គឺគាត់អត់មានអីច្រើនទេគាត់ឃើញពុទ្ធរូបហ្នឹងមុខប្រភពរបស់ស្រស់ញញឹមអញ្ចឹងគឺជារៀងរាល់ថ្ងៃគឺនៃរូបហ្នឹងគាត់ដាក់ពុទ្ធរូបតាំងនៅចំពោះមុខគាត់ហ្នឹងគាត់ពេលលំឡើងគាត់ទៅមើលពុទ្ធរូបគាត់សំឡឹងមើលពុទ្ធរូបហ្នឹងដែលមានប្រភពញញឹមបតីសន្តិភាពបតីសុខងប់ហើយចិត្តគាត់ហ្នឹងគាត់ដូចថាគាត់ខ្វល់ខ្វាយរឿងនេះខ្វល់ខ្វាយរឿងនោះពិបាកចិត្តរឿងនេះពិបាកចិត្តរឿងនោះដល់ពេលគាត់មើលពុទ្ធរូបហ្នឹងគាត់សំឡឹងពុទ្ធរូបហ្នឹងដោយសេចក្តីជ្រះថ្លារបស់គាត់ហ្នឹងគឺថាអា stress អីបញ្ហាទាំងអស់ហ្នឹងក៏ធូរបានពីក្នុងចិត្តរបស់គាត់មើលកាលណាមើលពុទ្ធរូបទៅធ្វើឲ្យគាត់នឹងទទួលបាននៅថ្លាស្អាតតាមផ្លូវចិត្តពិចារណាដល់គុណរបស់ព្រះអង្គដែលព្រះអង្គប្រើពេលវេលា45ឆ្នាំប្រោះសត្វទាំងចិត្តទាំងឆ្ងាយទាំងទុក្ខទាំងលំបាកដើម្បីប្រយោជន៍ដល់ការបាននៅសេចក្តីសុខក្នុងជីវិតរបស់សពសត្វម្នាក់ម្នាក់ហ្នឹងពេលដែលគាត់មើលតែចឹងមើលតែពុទ្ធរូបមើលតែរូបគាត់ក្រោយមកក៏មើលតែពុទ្ធរូបក្រោយមកគាត់ក៏កាន់ពុទ្ធសាសនាក៏កាន់ពុទ្ធសាសនាទីរដីនៃរូបនេះនិយាយអំពីអ្នកដែលបានឃើញពុទ្ធរូបហ
ប៉ុន្តែពុទ្ធរូបឥណ្ឌានឹងស្អាតស្អាតពុទ្ធរូបឥណ្ឌាពុទ្ធរូបលង្កាស្អាតស្អាតជាងឥណ្ឌាទេគឺលង្កាហើយបើពុទ្ធរូបតាមប្រទេសផ្សេងផ្សេងនឹងរចនាបថនឹងធ្វើឲ្យរូបតាមប្រទេសនីមួយនីមួយស្រដៀងនៅប្រទេសមួយមួយបើអាចថាស្អាតតាមប្រទេសមួយមួយប៉ុន្តែបើសម្រាប់អាត្មាផ្ទាល់គឺឃើញលង្កាហ្នឹងស្អាតហើយឥណ្ឌាក៏ស្អាតគ្រាន់បើម៉ែយើងជួនកាលស្អាតជួនកាលក៏ដូចជាមិនសូវស្អាតដូចធម្មតាហើយបើរចនាបថភូមិអត់ស្អាតដូចអត់ស្អាតដូចខ្មែរឬអីទេនេះចង់លើកឡើងថាគន់តែមើលពុទ្ធរូបនឹងធ្វើឲ្យចិត្តនឹងបានថ្លាបានស្អាតទៅកាត់បន្ថយអា stress អា depression អីវិបត្តិតាមផ្លូវចិត្តនឹងបានកាន់តែចិត្តសប្បាយចិត្តរីករាយចិត្តស្អាតចិត្តសន្តិភាពបើមើលតាមរូបយ៉ាងដែរបើមើលទៅមុខបញ្ញើមុខក្រៀមទៅក៏អ្នកមើលនឹងស្លឹងទៅក្រៀមតាមនឹងតាមរូបចម្លាក់អាត្មាធ្លាប់ចំណាំខ្លួនឯងថាទៅវត្តណាមើលទៅពុទ្ធរូបឯងឧទាហរណ៍ពុទ្ធរូបមុខក្រៀមចេះគិតថានៅវាជាមិនសូវស្រួលតែមកព្រះមុខក្រៀមពួកគេធ្វើពុទ្ធរូបមុខនឹងក្រៀមហើយបើថាព្រះវត្តណាមុខញឹមទៅខ្ញុំអាត្មាក៏គិតថាវត្តនេះដូចថាប្រហែលជាមានប្រជាប្រិយប្រហែលជាមានទឹកចិត្តល្អមានចិត្តតលាយចេះគិតក្នុងចិត្តចំណាំតែបានដឹងថាយ៉ាងម៉េចឯងដូច្នេះចិត្តតែមើលពុទ្ធរូបនោះវាដូចថាពុទ្ធរូបដូចថាតេទាញការស្រឡាញ់ពុទ្ធរូបទៅតេទាញថាឲ្យមនុស្សមានអារម្មណ៍យ៉ាងម៉េចអញ្ចឹងបើសិនបើអាត្មានឹងដាក់ពុទ្ធរូបនៅវត្តវិញអាត្មានឹងរើសរកពុទ្ធរូបសមាធិឬក៏ពុទ្ធរូបពភៈរញញឹមបើពភៈអត់ញឹមអាត្មាអត់យកមកទេព្រោះគិតថាដើម្បីគេស្រឡាញ់មើលទៅគេបានរូបនឹងជាគេថាជាគ្រឿងពិចារណាផងជាគ្រឿងធ្វើឲ្យគេដកជាប់វាអាចតាក់ទាញតាមផ្លូវចិត្តរបស់អ្នកមើលអញ្ចឹងហើយបានជាតែជាគិតថាបើសិនបើតម្កល់ពុទ្ធរូបគឺខ្ញុំអាត្មានឹងតម្កល់ពុទ្ធរូបនឹងអាចថាសមាធិឬក៏មិនសមាធិប៉ុន្តែពុទ្ធរូបដែលមានប្រភពនឹងរាំងញញឹមហើយទោះបីជាមិនញញឹមក៏មើលទៅដូចថាស្ងប់ហ្មងមើលទៅគឺស្ងប់អាចថាអ្នកដែលសម្លឹងមើលទៅវាថាវាបានដូច feel ហ្នឹងបានណាគឺថាមានអារម្មណ៍សភាពបែបហ្នឹងបានហើយនេះជាចំណែកមួយដែលខ្ញុំនៅអាត្មាលើកឡើងហើយនិយាយអំពីសេចក្តីຕົកមានទស្សនវិជ្ជា2ទស្សនវិជ្ជាទី1គឺព្រះសម្មាសម្ពុទ្ធព្រះអង្គទៅត្រឹមតែឲ្យឃើញឲ្យសម្លឹងវិភៈរបស់ព្រះអង្គហើយកើតទឹកចិត្តជ្រះថ្លារីករាយសប្បាយដោយសារឃើញវិភៈរបស់ព្រះអង្គហើយដល់ពេលទិដ្ឋភាពទី2និយាយអំពីសេដ្ឋីដែលគាត់មានទ្រព្យច្រើនហើយគាត់ជាអ្នកដែលកំណាញ់ជាអ្នកដែលបានធ្វើទានហើយស្រឡាញ់កូននៅពេលដែលគាត់បដោយកូនឲ្យឈឺធ្ងន់ហើយស្រាប់កូនស្លាប់ពេលហ្នឹងគឺគាត់យំខ្លាំងណាស់ស្រឡាញ់កូនតែមួយហើយបដោយឲ្យកូនស្លាប់ដំបូងគាត់គិតថាក្រៃលោវាជំងឺវាមិនតាន់ធ្ងន់អីប្រមាណគាត់មិនហ៊ានចំណាយទ្រព្យដើរសួរថ្នាំពេទ្យសួរពេទ្យបើសួររកថ្នាំគេផ្សំអីព្រោះកាលនោះថ្នាំបុរាណ
សួររកថ្នាំទៅពេទ្យនឹងគាត់ចេះតែប្រាប់នេះនោះចេះស្មានស្មានដល់តែគាត់អត់ទិញអត់អីព្រោះពេទ្យគេត្រូវលក់ថ្នាំឲ្យឯងទៅសួរសួរកាយលោកគេប្រាប់មកយកទៅផ្សំឲ្យកូនអញ្ចឹងគេប្រាប់ឯងគេរៀនអស់លុយមកកូនណាហើយយើងអត់ព្រមឲ្យគាត់ព្យាបាលឲ្យដល់វាដាក់មកថ្នាំហ្នឹងវាធ្វើទុកខ្លាំងជាងមុនទៅតែជាជំងឺហ្នឹងបើលឿងហ្នឹងគេហៅលោករោគថ្លើមហើយរោគថ្លើមហ្នឹងហើយឲ្យគាត់ដាក់ថ្នាំមកដែលវាអត់ត្រូវវាខ្លាយទៅជារោគនោះលើដើមវាទៅថ្លើមពុលលើដើមកូនហ្នឹងកាន់តែតានតឹងកាន់លំបាកផ្នែកស្លេស្លើពេលហ្នឹងក៏រកពេទ្យពេទ្យលែងមកពេលស្លាប់ទៅគាត់យំយំស្ដាយមែនតែនយកកូនទៅស្លាប់នោះយកកូនទៅដុតហើយស្ដាយយំអត់មកផ្ទះវិញនៅយំក្នុងកន្លែងដុតមកយំឲ្យយំយំមែនតែនយំសោកសង្រេងបន្ទោសសរាយខ្លួនឯងកូនតែមួយបាត់កូនជាទីស្រឡាញ់គាត់យំបបាក់ចិត្តណាស់ពេលនោះកូនដែលកើតជាទេវតាហ្នឹងអាណិតឪពុកអាណិតហ្នឹងក៏មកជួយមកជួយឪពុកហ្នឹងគឺតាំងខ្លួនធ្វើឲ្យស្តៀងឲ្យស្តៀងជាមួយនឹងកូនហ្នឹងមកតាំងពីសក់តាំងពីស្លៀកពាក់អីឡើយស្តៀងកូនមើលមកផ្លែច្រឡំថាកូនហ្នឹងហើយឪពុកនៅយំអញ្ចឹងទៅហើយកូនហ្នឹងមកចង់ជួយឪពុកប៉ុន្តែមិនមកជួយត្រង់ហ្នឹងអត់មកបយលអត់មកធ្វើអីច្រើននេះគឺគាត់មកដល់ធ្វើជាក្មេងម្នាក់យំដែរយំកន្ទក់កន្ទិញអបដៃទៅធាក់ដៃទៅធាក់ជើងយំអញ្ចឹងមកយំអូពួកយំប្រៃលឺលឺត្រូវគាត់កំពុងទៅយំពងយំបើចាស់យំបើមិនហ៊ីហ៊ូខ្លាំងហ្នឹងយំដូចតែរបៀបថាឈីតឆោតនៅនឹងទឹកផ្នែកទឹកអីមកហូរអញ្ចឹងទៅហើយរួចទៅក្មេងយំលើសលើមនុស្សចាស់ទៀតហើយយំតឯងនៅព្រៃយំតឯងនឹងមកវិណាវិណាយំដែរស្លៀកពាក់ស្តៀងថាដូចមកស្លៀកពាក់ដូចប៉ុន្តែមិនដូចបេះបិទទេយំស្រែកឮៗជាងតាសេដ្ឋីគាត់យំទៀតតែអញ្ចឹងតាសេដ្ឋីនឹងគាត់ឆ្ងល់ទៅវិញយំយំរលឿនណាមកយំដែរមានការអីមានរឿងអីមកយំដែរបាត់អីដែរនោះអញពោយំបាត់កូនហើយនោះមកមានរឿងអីដែរមកយំដែរនោះឮៗជាងអញទៀតដល់ពេលអញ្ចឹងគាត់ក្លែកទៅរកមើលក្មេងសបាលនឹងគាត់អាយុផែសបាលកូនគាត់អាយុផែ16ឆ្នាំដែរហ្នឹងហើយទៅគាត់ក្លែកគឺសួរថាណែកុមារនៅហៅមីនុបមីនុបមានន័យថាអ្នកកំឡោះកំឡោះប៉ុន្តែមិនតកំឡោះទេអត់មាននុបប៉ុន្តែវាអាចថាកំឡោះឬក៏អីតែមិនតមានប្រពន្ធគេមាននុបហាចុះមាននុបឯងនេះយំហេតុអីបានយំហ្នឹងហើយទៅដើម្បីបង្រៀនដល់ឪពុកជាទេវតាប៉ុន្តែមកខ្លែងខ្លួនធ្វើជាក្មេងម្នាក់ដែលស្តៀងនឹងកូនតាក្នុងហើយមកយំឮជាងតាក្នុងហើយពិបាកជាងតាក្នុងទៀតយំកើតទុកជាងតាក្នុងដល់ពេលអញ្ចឹងកូននឹងក៏មកយំអញ្ចឹងទៅតានឹងក៏សួរថាហេតុអីបានជាយំក្មេងនឹងក៏បានប្រាប់ថាខ្ញុំយំនឹងព្រោះខ្ញុំមានរទេះមួយធ្វើពីមាសរទេះនឹងស្អាតហ៎បាទរទេះនឹងស្អាតណាស់ប៉ុន្តែវាអត់មានកង់អត់មានកង់រទេះនឹងទេហើយខ្ញុំ
ខ្ញុំចង់បានអឺកង់វាចង់បានកង់កង់រទេះហ្នឹងហើយវាអត់បានកង់រទេះហ្នឹងហើយគាត់ក៏សួររទេះធ្វើពីអីធ្វើពីមាសធ្វើពីអឺកែវធ្វើពីប្រាក់ធ្វើពីស្អីឬក៏យ៉ាងម៉េចហើយកង់ចង់បានកង់យ៉ាងម៉េចកង់មាសកង់ពេជ្រកង់ស្អីយ៉ាងម៉េចគាត់ថាគាត់ជួយទាំងអស់ព្រោះថាពេលហ្នឹងគាត់គិតថាគាត់ខកខ្លួនតែគាត់មិនបានព្យាបាលកូនបានត្រឹមត្រូវហើយបណ្ដោយកូនស្លាប់មកហ្នឹងឃើញក្មេងគាត់អាណិតកើតការអាណិតឃើញដូចកូនគាត់មានអារម្មណ៍ថាដូចកូនគាត់យើងគាត់សុខចិត្តចំណាយសុខចិត្តទិញឲ្យក្មេងហ្នឹងកុំឲ្យក្មេងនឹងយំបបាក់មើលទៅបបាក់ចិត្តគាត់ចាប់បានមានមេត្តាមានករុណាចំពោះក្មេងណោះអញ្ចឹងក្មេងហ្នឹងគាត់ថាកង់ដែលខ្ញុំចង់បានហ្នឹងគាត់ចង្អុលទៅលើហ្នឹងអុលទៅលើហ្នឹងគឺព្រះអាទិត្យមួយប្រច័នមួយគាត់ចង្អុលហើយគាត់ចង់បានព្រះអាទិត្យហើយប្រច័នម្ខាងហ្នឹងយកមកធ្វើកង់កង់គាត់ហ្នឹងមកធ្វើកង់រទេះគាត់ហ្នឹងដើម្បីរុញលេងក្មេងក្មេងណាចង់បានអាហ្នឹងចង់បានកង់រទេះនឹងយកមកធ្វើដាក់រទេះគាត់អូសធ្វើរុញលេងក្មេងក្មេងវាលេងបាយលុកបាយលោនោះដល់អញ្ចឹងតានំកតៃអានេះភ្លឺដល់ណាភ្លឺណាស់ហើយអាមានដល់វែងទៅបីជាថាយំនឹងងាប់ទាំងខ្លួនទៀតក៏មិនបានដែរព្រះអាទិត្យព្រះច័ន្ទហ្នឹងយកមកធ្វើកង់រទេះអាមិនកើតពោះកង់រទេះហ្នឹងវាបានតែរបស់ផ្សេងផ្សេងតែអាចធ្វើបានទេយើងយកប្រតិទិនប្រច័នមកធ្វើប្រតិទិនធ្វើមកកង់អតេះមិនកើតហ្នឹងហើយទៅក៏បានដៃមាននប់ហ្នឹងណាមាននប់ក្មេងតូចហ្នឹងបណ្ដៅតាវិញម្ដងបណ្ដៅឪពុកប៉ុន្តែគោលការណ៍ហ្នឹងគ្រាន់តែថាធ្វើដើម្បីឪពុកហ្នឹងចាប់អារម្មណ៍ហើយឪពុកហ្នឹងពេលដែលឡាយទៅសួរនោះវាបានកើតຕົកដែរឡាយទៅឃើញក្មេងគេកើតຕົកជាងគឺថាខ្លួនវាកើតຕົកប៉ុណ្ណឹងអញ្ចឹងស្រាប់តែមានអ្នកណាមកកើតຕົកខ្លាំងជាងគាត់ទៀតអញ្ចឹងការជួយរបស់ជាវិធីសាស្ត្រមួយល្អគឺថាជួយឪពុកកន្លែងហ្នឹងឪពុកនោះវាលែងទៅជាព្រួយបារម្ភរឿងកូនព្រួយបារម្ភរឿងក្មេងយំដែរវិញហេតុអីបានវាយំមកសាកសួរនាំពេលដែលសួរពេលដែលនិយាយអញ្ចឹងទៅក៏ធ្វើឲ្យគាត់បានធូរស្រាលធូរស្រាលគាត់ដូរពីຕົកកូនមករឿងវល់ខ្វាយរឿងក្មេងដែលវាកើតទុកនោះរឿងអីហើយដល់ពេលក្មេងនោះប្រាប់ថាដោយសារតែគាត់មានគឺថាចង់បានព្រះអាទិត្យព្រះច័ន្ទដើម្បីធ្វើជាកង់រទេះសម្រាប់អូសលេងគាត់ថាភ្លឺប្រៃអានេះភ្លឺល្ងងណាស់ក្មេងនេះណាអាណាទៅចេះចង់បានព្រះអាទិត្យព្រះច័ន្ទយកមកធ្វើកង់រទេះរុញលេងយ៉ាងម៉េចហ្នឹងហើយដល់អញ្ចឹងក៏ក្មេងហ្នឹងក៏តមាត់វិញតមាត់វិញថាឥឡូវហ្នឹងហើយលោកសិទ្ធិឯងថាខ្ញុំនោះភ្លឺណាព្រោះខ្ញុំចង់បានព្រះអាទិត្យចង់បានព្រះច័ន្ទយកមកធ្វើកង់រទេះប៉ុន្តែឥឡូវពិចារណាមើលទាំងអស់គ្នាថាតើលោកតាឯងនឹងខ្ញុំនោះមួយណាភ្លឺជាងជាចេះមួយណាភ្លឺជាងមួយកូនងាប់ហើយណាកូនងាប់ហើយហើយដុតអស់ទៅហើយដុតនឹងខ្លួនឯងដុតងាប់ដុតអស់ទៅហើយហើយចង់បានឲ្យកូននោះរស់វិញណាចង់បានឲ្យកូនមកវិញស្ដាយតែចង់បានកូនមកវិញកូនងាប់ហើយរស់មិនព្រមជាបាលអាការនៅរស់នោះនៅឈឺមិនព្រមជាបាល
ហើយដល់ស្លាប់ហើយយកមកដុតដុតហើយនៅយំនឹងអត់ព្រមប្រលែងអត់ព្រមដោះលែងកូនគឺសុខចិត្តថានៅយំបោកជុំសោកបោកខ្លួននៅនឹងបច្ឆានៅកន្លែងបូជាសពនោះហើយចំណែកឯខ្ញុំយំចង់បានព្រះអាទិត្យព្រះច័ន្ទជារបស់ដែលខ្ញុំមើលឃើញមើលឃើញមាននៅឆ្ងាយមើលឃើញនៃព្រះអាទិត្យនៃព្រះច័ន្ទបើទោះបីយើងខ្ញុំយកបានមែនប៉ុន្តែខ្ញុំឃើញព្រះអាទិត្យឃើញព្រះច័ន្ទហ្នឹងហើយតាឯងហើយចំណែកលោកតាហ្នឹងគឺយំចង់បានកូនហើយកូននឹងមើលឃើញទេងាប់ទៅមិនដឹងទៅដល់ណាដល់ណីទេហើយអង្គុយយំតើពីរអ្នកខ្ញុំនឹងតាឯងតើមួយណាភ្លឺជាងហ្នឹងហើយដាក់ជាសំណួរសួរអញ្ចឹងជាការលបងប្រាជ្ញាដើម្បីគាត់ពិចារណាដោយសារគាត់ពិចារណាដល់សេចក្តីទុកឃើញក្មេងវាកើតទុកគាត់បានធូរស្រាលមួយយ៉ាងហើយអញ្ចឹងគាត់មានគាត់អាចដកឃ្លាមកពិចារណាបានពិចារណាថាអូអញខុសឬក៏អញត្រូវអញឆ្កួតឬក៏អញជាអញភ្លើឬក៏ល្ងង់ឬឆ្លាតអីហ្នឹងគាត់អាចពិចារណាបានក៏ប៉ុន្តែប៉ះសិនបើគាត់កំពុងនិយមគាត់អាចពិចារណាចាញ់យ៉ាងបានគឺគាត់ស្រាលហើយនៅពេលដែលឃើញក្មេងនិយមខ្លាំងជាងទៅគាត់ក៏វាថាຕົកឃើញគេຕົកឃើញពិបាកជាងគាត់ក៏វាស្រាលអានឹងគេរំលែកຕົកជាការរំលែកຕົកមួយដែរបានត្រួតលើគេនិយាយប៉ុន្តែមិនដែលបានឃើញទេឬគេថាចិនចិនហ្នឹងគេថានៅពេលដែលពុកម្ដាយគេស្លាប់គេជួលឲ្យមានអាយុចាជួលអាយុហ្នឹងគឺជួលទៅវាធ្វើឲ្យគេក៏ដូចថាបានធូរស្រាលអំពីសេចក្តីទុក្ខផងហើយគេដូចថាបានមានឈ្មោះថាជាអ្នកដែលដូចថាសងគុណពុកពងម្ដាយពុកមានអាយុមានអីចឹងជួយគេយំគេអីថាសោកស្ដាយសំណោះបង្ហាញពីទឹកចិត្តមានទុក្ខមានអីខ្លាំងនៅពេលដែលពុកម្ដាយស្លាប់អត់មកទ្រាប់លើគេនិយាយចឹងទេតែមិនដឹងថាអាហ្នឹងពិតឬក៏មិនពិតទេតែមានអ្នកជួលយំហ្នឹងក៏ជាម្យ៉ាងដែរមានអ្នកយំនៅអីមានគេមកឈឺឆ្អាលច្រើនហ្នឹងទៅចិត្តហ្នឹងបានធូរស្បើយហ្នឹងអ្នកកើតទុក្ខគឺអញ្ចឹងទេគឺនៅពេលដែលគេឈឺឆ្អាលគេព្រួយគេបារម្ភគេធ្វើលិខិតរួមរំលែកទុកគេអីចឹងទៅគឺចិត្តគាត់សប្បាយចិត្តថាអូគេជួយអញដែរគេបានឈឺឆ្អាលពោះរឿងអញដែរគេស្រឡាញ់ឪពុកអញគេស្រឡាញ់ម្ដាយអញដែរអញ្ចឹងទៅគឺធ្វើឲ្យទឹកចិត្តគាត់ដែលកំពុងតែកើតទុកស្ដាយស្រស់ហ្នឹងគាត់បានធូរស្បើយដោយសារគាត់មានអារម្មណ៍គាត់យល់ថាមានគេជួយឈឺឆ្អាលមានគេនៅជាមួយគាត់នៅជាមួយទុកគាត់ទុកអញ្ចឹងមានគេទុកនៅជាមួយគាត់ដែរហើយដូចជាទ្រឹស្ដីរបស់អ្នកគេថាឆាប្លិតហ្នឹងក៏ដូចគ្នាដែរគឺកាលណាគេកើតទុកគឺយើងស្ដាប់រឿងគេស្ដាប់រឿងគេការ counseling គឺស្ដាប់រឿងកាលណាស្ដាប់រឿងទៅគឺយើងជួយសួរសំណួរដែលលំបាកហើយយើងស្ដាប់មកដឹងទុកគេនឹងកម្រិតណាឲ្យ feel ខ្លួនឯងឲ្យខ្លួនឯងពណ៌អារម្មណ៍ថាទុកគេនឹងយ៉ាងម៉េចឲ្យឃើញនៅដីទុកនឹងកណាឃើញទៅដូចឆ្លងគ្នារវាងអ្នកដែលកើតទុកហើយនឹងអ្នកដែលសួរនឹងគឺថាទទួលបាននៅទុកដូចគ្នាអង់គ្លេសហៅ counter transference
គេថាវាដូចបដូរមកទៅវិញទៅមកព្រោះអាទុកហ្នឹងដល់អញ្ចឹងធ្វើឲ្យអ្នកដែលកើតទុកហ្នឹងគឺបានធូរហ្នឹងគេអត់មានជួយអីទេប៉ុន្តែគ្រាន់ថាបានដឹងថាគេមានអារម្មណ៍ដល់កម្រិតហ្នឹងដែរអ្នកដែលបាននិយាយរឿងទុករបស់ខ្លួនហ្នឹងនិយាយប្រាប់ទៅអាទុកដែលគេនិយាយហ្នឹងហើយធ្វើឲ្យគេឮហ្នឹងហើយមានអារម្មណ៍ថាអ្នកស្ដាប់ហ្នឹងបានដឹងនៅអារម្មណ៍ហ្នឹងអារម្មណ៍ដល់លំបាកអ្វីបាច់របស់ខ្លួនហ្នឹងដូចជាធូរស្រាលធូរស្រាលអត់ទាន់ផ្ដោតយោបល់អត់ទាន់សំដែងធរអីទេគ្រាន់តែថាសួរនាំចឹងជាចំណែកមួយដែលនៅក្នុងសាច់រឿងក្នុងគម្ពីរធម្មបទតកថាហ្នឹងគឺក្មេងហ្នឹងបានធ្វើយំស្ដាយសំណោះដែរហើយធ្វើគាត់ផ្លាស់ប្ដូរព្រោះតាផ្លាស់ប្ដូរពីការកើតទុកនោះមកជាការចង់ដឹងថាក្មេងហ្នឹងមានអីមានរឿងអីមានបញ្ហាអីដែលនាំឲ្យគាត់យំចឹងហើយក៏គាត់បានដឹងសាច់រឿងទៅរហូតដល់គាត់មានចិត្តអាណិតក្មេងហ្នឹងក៏ចិនក្មេងហ្នឹងគាត់ចង់ទិញកង់រទេះនឹងទាំងពីរហ្នឹងឲ្យក្មេងហ្នឹងប៉ុន្តែតោះក្មេងលក្ខខណ្ឌរបស់ក្មេងវាខ្ពស់ពេកគឺចង់បានព្រះអាទិត្យព្រះច័ន្ទហើយរហូតដល់គាត់ឮអញ្ចឹងគាត់ដូចថាមានអារម្មណ៍មួយថាប្រឆាំងភ្លាមប្រឆាំងដែរអីអមគាត់ទៅចង់បានព្រះអាទិត្យព្រះច័ន្ទមកយំងប់នឹងខ្លួនទេក៏មិនបានណោះអញ្ចឹងក្មេងហ្នឹងវាបានដៃថាអូយំងប់នឹងខ្លួនទៀតបានអញ្ចឹងបើយំមិនបានអញ្ចឹងតែឯងខំយំមិនដែរហ្នឹងយំរឿងអ្នកស្លាប់ណោះអញ្ចឹងមិនកើតទៅជាការភាសាគ្នាទៅតាហ្នឹងក៏គាត់ធូរស្បើយពេលគាត់គិតអញ្ចឹងទៅមែនណាអញមិនអញយំទៅវាខកមែនតាមពិតរឿងហ្នឹងវាមិនគួរយំអីអញ្ចឹងពេកទេអាចដែរសំណោះឡោះអាឡៃអីតែមិនតែមិនគួរនៅកន្ទុកបន្តិញមិនព្រមទៅផ្ទះនៅទាំងភ្នោហ្នឹងអត់ព្រមទៅនៅកន្លែងបូជាហ្នឹងអត់ព្រមទៅផ្ទះទៅអីវាជ្រុលពេកដែរគាត់ក៏នៅឃើញថាខ្លួនអញ្ចឹងហើយក៏ឆ្ងល់ក្មេងហ្នឹងថាអេក្មេងនេះទូចហ្មងក៏ចេះអីមកពីណាពីណៃមកបានដឹងចេះនិយាយអីណាទុញផ្ទាល់ជាមួយគាត់អញ្ចឹងគាត់ក៏សួរទៅក្មេងហ្នឹងក៏ប្រាប់ថាខ្ញុំហ្នឹងហើយកូនតាឯងនោះមាតកុនតលីឈ្មោះមាតកុនតលីដែលជាកូនហើយថាចុះកូននឹងនៅឯម៉េចបានមកអញ្ចឹងកើតហើយកូននោះប្រាប់ថាខ្ញុំស្លាប់ទៅកើតជាទេវតាហើយក៏ប្រមាលមើលលោកប៉ានេះប្រមាលមើលខ្លួនឯងទៅក៏ឃើញលោកឪពុកនោះក៏ពងតយមហើយក៏អាណិតមកជួយហើយឪពុកនោះថាចុះមានដែរបានធ្វើបុណ្យធ្វើអីផងមិនក៏ទៅកាន់ឋានសួគ៌បានមកមួយជីវិតមិនដែរធ្វើបុណ្យផងអាយុ16ឆ្នាំហ្នឹងក៏មិនដែលនាំទៅវត្តមិនដែលធ្វើអីផងមិនដែលស្ដាប់ធម៌មិនដែលជួបប្រពុតឬក៏ភិក្ខុសង្ឃអីផងពេលនោះក៏ក្មេងហ្នឹងក៏ប្រាប់ថាពេលដែលឈឺហើយលោកពុកនឹងដាក់ខ្ញុំនៅក្រៅផ្ទះហ្នឹងពេលមួយហ្នឹងប្រពុតព្រះអង្គមិនមកទេមិនមែនអត់មកណាព្រះអង្គមិនមកសួរសុខទុក្ខតែព្រះអង្គអត់និយាយថាម៉េចទេព្រះអង្គគាត់តែមកនៅខ្ញុំឈរនៅពីមុខខ្ញុំប្រាប់យើងឈរមកខ្ញុំក៏ស្វាក់ថ្វាយង្គមដោយចិត្តអត់ថ្វាយង្គមដោយកាយថ្វាយង្គមដោយចិត្តជ្រះថ្លាពេញចិត្តនឹងពុទ្ធៈរបស់ព្រះអង្គដែលមើលទៅមានសុខមានសន្តិភាពមានគុណធម៌ប្រកបដោយមេត្តាករុណាហ្នឹងគឺបង្អោនទឹកចិត្តគោរពចំពោះគុណធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយដល់អញ្ចឹងទៅតាហ្នឹងក៏អត់ជឿក៏ជឿតែម្ដាយមនុស្សមិនដែលធ្វើទៀនមិនដែលរសាសិលមិនដែលធ្វើបុណ្យអីធំដុំអីសោះហើយស្រាប់តែទៅកើតឋានសួគ៌ដែរហ្នឹងគាត់អត់ជឿដល់អញ្ចឹងក៏កោតហ្នឹងថាបើមិនជឿទេចាំទៅសួរព្រះខ្លួនឯង
រួចទៅក៏លាគ្នាអីដោយស្រួលបួលទៅក៏បាត់ពីទីនឹងទៅក្មេងហ្នឹងក៏បាត់ទៅដល់ស្អែកឡើងតាសិទ្ធិហ្នឹងក៏គាត់ទៅជួបព្រះទៅជួបនឹងប៉ុន្តែគាត់ទៅជួបទេក៏មិនសមហ្នឹងជួបទេក៏មិនសមអញ្ចឹងក៏គាត់ទៅនិមន្តព្រះទៅនិមន្តព្រះមកឆាន់ហើយចាំសួរម្ដាយនិមន្តនេះទៅដល់ក៏ទៅជួបព្រះក៏និមន្តប្រពន្ធទៅឆាន់នឹងភិក្ខុសង្ឃហើយព្រះអង្គក៏និមន្តទៅជាមួយនឹងភិក្ខុសង្ឃទៅឆាន់នៅផ្ទះគាត់ពេលដែលប្រពន្ធឆាន់ហើយក៏សួរព្រះអង្គថាអត់សួរដល់ចំទេគាត់សួរប្រយោលសួរថាបើពិតព្រះអង្គនឹងចម្រើនប្រសិនបើមនុស្សណាម្នាក់ណាមិនលើកជាឧទាហរណ៍ចំទេលើកសួរប្រយោលថាប្រសិនបើមនុស្សណាម្នាក់មិនដែលធ្វើបុណ្យមិនដែលឲ្យទានហើយស្រាប់តែទៅកើតឋានសួគ៌នឹងមានដែរឬអត់នឹងស្លាប់ទៅទៅកើតឋានសួគ៌មានដែរឬអត់ហើយពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គបានដឹងរឿងនឹងដោយញាណរបស់ព្រះអង្គដូច្នេះព្រះអង្គអត់បាច់ឆ្លើយដោយត្រង់ទេព្រះអង្គក៏និយាយថាចាំបាច់សួរព្រះអង្គទៅអីបើពីម្សិលមិញហ្នឹងអ្នកបានជួបជាមួយនឹងកូនរបស់អ្នកទៅហើយបាននិយាយគ្នាឲ្យកូននោះក៏បានបញ្ជុលធរអាឲ្យកាន់សិលឲ្យចូលដល់ពុទ្ធពធម៌ប្រសង់ជាទីពឹងទៅហើយចាំបាច់មកសួរទៅថាគាត់ធ្វើអីចាំបាច់មកសួរពុទ្ធធ្វើអីពេលនោះក៏ព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គហៅកូនដែលកើតជាទេវតាហ្នឹងឲ្យចុះមកជាសាក្សីពេលហ្នឹងតាគាត់ជ្រះថ្លាខ្លាំងជ្រះថ្លាពេញចិត្តនឹងប្រពន្ធហ្នឹងគឺជ្រះថ្លាអញ្ចឹងគាត់បានធ្វើបុណ្យឲ្យទានផងគាត់បានជ្រះថ្លាផងជ្រះថ្លាហើយពេលនោះព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គសម្ដែងធម៌ណែនខ្លីទេព្រះអង្គសម្ដែងថាចេះព្រះអង្គសម្ដែងថាមโนពពាំងកមីធម្មាមโนសេដ្ឋាមโนវិជ្ជាមនសាចេបសੰនៃអ្នកភិសតិវេក្រោតិវេតតានឹងសុខមនវេតេឆាយវៈអនុបាយនីគឺជាភាសាបាលីហើយបើប្រើភាសាខ្មែរមានន័យដូចថាវាមិនស្រួលស្ដាប់ប្រហែលទេក៏ប៉ុន្តែន័យហ្នឹងមានន័យពិរោះល្អថាស្អីក៏ដោយគឺគ្រប់យ៉ាងធម៌ទាំងឡាយមានន័យថាធម៌គ្រប់យ៉ាងទាំងអស់ហ្នឹងគឺមានចិត្តជាប្រធានមានចិត្តដល់មុនមានន័យថាបើនិយាយអំពីរបស់ណាដល់មុនគឺចិត្តនឹងដល់មុនចិត្តដល់យ៉ាងម៉េចចិត្តគិតអីដល់អីធ្វើអីឧទាហរណ៍យើងចង់ធ្វើអីក៏ទៅចិត្តដល់មុនឧទាហរណ៍ថាយើងចង់បើក្រុមហ៊ុនអីចឹងគឺត្រូវចិត្តនឹងគិតទៅមុនទៅចិត្តដល់មុនទាំងអស់ស្អីក៏គឺចិត្តដល់មុនទាំងអស់ clear ព្រះអង្គលើកឡើងពីចិត្តនឹងធំជាងគេក្នុងការបង្កើតបុណ្យបានព្រះអង្គលើកឡើងចិត្តមុនអត់មែនចិត្តស្អីថាគាត់គិតថាធ្វើបន់ហ្នឹងគាត់គិតថាតើឃើញធ្វើដោយកាយឃើញយកសំភារៈឬក៏យកស្អីទៅឲ្យដនីឲ្យដនោះថ្វាយវិខុសង្ឃឬក៏ជារូបភាពប៉ុន្តែព្រះអង្គសម្ដែងថាមโนពពាំងកមីធម្មាគឺធម៌ទាំងឡាយមានចិត្តដល់មុនធម៌ទាំងឡាយទាំងរូបធម៌របស់មើលឃើញបានរបស់មើលមិនឃើញទៅដល់ទាំងមើលឃើញទាំងមើលមិនឃើញទាំងមានរូបទាំងអត់រូបទាំងអស់ហ្នឹងគឺចិត្ត
ជាអ្នកដល់មុនចិត្តមុនគេទាំងអស់ហើយសម្រេចអំពីចិត្តទៀតសម្រេចពីចិត្តស្អីក៏ដោយសម្រេចពីចិត្តគេណាចិត្តចង់ឲ្យអាម៉េចគឺវាទៅតាមចិត្តទាំងអស់ទាំងរូបឡាននិងរូបមនុស្សក៏ដោយគឺសម្រេចតាមចិត្តបើចិត្តល្អទៅគឺរូបរាងកាយហ្នឹងក៏កើតមកក៏ល្អក៏ស្រស់តាមនឹងបើថាចិត្តយ៉ាងម៉េចក៏ដូចទៅសេះអសអញ្ចឹងចាំឲ្យគេមើលអសមើលអសទៅក៏វិច្ឆិកវៀនទៅក៏មានអីថាអូចិត្តហ្នឹងក៏វិច្ឆិកវៀនតាមនឹងអសហ្នឹងគឺថាធំធំស្រឡះស្រឡះទៅក៏ឃើញថាអូចិត្តហ្នឹងក៏មានសភាពបែបហ្នឹងអញ្ចឹងគឺចិត្តហ្នឹងគឺជាអ្នកសម្រេចឲ្យសម្រេចឲ្យចេញជាផលិតផលចេះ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 ចឹងមកនឹងបងតែចិត្តហ្នឹងដល់មុនគេសម្រេចអំពីចិត្តហើយចិត្តហ្នឹងជាប្រធានជាប្រធានកោបចិត្តថាចិត្តជាប្រធានហ្នឹងអស់ហើយកាលណាចិត្តហើយបានព្រះអង្គបញ្ជាក់ថាឃ្លាទី2ថាកាលណាបើចិត្តនឹងជ្រះថ្លាជ្រះហើយថ្លាចិត្តនឹងវាអត់មានខ្សៅហ្មងឬស្រឡះល្អចិត្តនឹងជ្រះថ្លានិយាយឬក៏ធ្វើឬក៏គិតនិយាយធ្វើឬក៏គិតគឺសេចក្តីសុខរមែងជាប់តាមបុគ្គលនោះប្រៀបបានដូចជាសមោលសមោលដែលយើងដើរកាត់ថ្ងៃតែសមោលវារត់ទៅតាមរត់តាមតាមមនុស្សជានិច្ចសមោលអន្ទូលតាមប្រាណគឺសមោលអន្ទូលតាមតាមខ្លួនរបស់មនុស្សពេលយើងដើរដើរទៅកាត់ថ្ងៃអញ្ចឹងគឺសមោលវាទៅតាមទាំងអស់មិនថាទឹកមិនថាអីណាគោកឬក៏ដីក៏ហូងដីអីមិនក៏ដែរគឺសមោលវារត់តាមរហូតអញ្ចឹងព្រះអង្គចង់បញ្ជាក់ថាកាលណាបើចិត្តនឹងជ្រះថ្លាចិត្តនឹងស្អាតនិយាយក៏បានសុខធ្វើក៏បានសុខគិតក៏បានសុខព្រះអង្គបញ្ជាក់អញ្ចឹងហើយសុខនឹងហើយដែលរត់តាមបុគ្គលសុខរត់តាមបុគ្គលទោះបីក្នុងរឿងអីក៏ដែរគឺសុខនៅតែរត់តាមជានិច្ចដូចជាសមោលអន្ទូលតាមប្រាណព្រះអង្គបញ្ជាក់អញ្ចឹងថាបញ្ជាក់ឡើងវិញថាចិត្តនឹងជាវិធានចិត្តដល់មុនចិត្តជាវិធានសម្រាប់អំពីចិត្តណា3ចំណុចដល់មុនមានមុនគេចិត្តនឹងគឺថាស្អីក៏ដែរគឺមុនស្អីទាំងអស់ចិត្តទៅដល់មុនគេដល់មុនគេប្រធានគេហើយសម្រាប់លើគេសម្រាប់លើចិត្តណាអ្នកសម្រាប់ចិត្តក៏លើលើចិត្តហ្នឹងឯងអ្នកសម្រាប់ហើយកាលណាបើចិត្តនឹងជ្រះថ្លាចិត្តស្អាតថ្លាដូចទឹកអញ្ចឹងចិត្តថ្លាស្អាតដូចទឹកជ្រះថ្លាដូចទឹកថ្លាអញ្ចឹងគឺធ្វើក្តីនិយាយក្តីធ្វើឬក៏និយាយឬក៏គិតហ្នឹងគឺគ្រប់អាសកម្មភាពធ្វើគិតឬក៏និយាយហ្នឹងសេចក្តីសុខក៏ជាប់តាមបុគ្គលហ្នឹងគឺបុគ្គលខ្លួនឯងអ្នកធ្វើអ្នកសម្រេចហើយនឹងបានសុខខ្លួនឯងហ្នឹងជាប់តាមបុគ្គលហ្នឹងរហូតនៅបញ្ជាក់អំពីអនុភាពនៃផ្លូវចិត្តអំពីអនុភាពនៃផ្លូវចិត្តហើយមានឃ្លាផ្សេងមួយទៀតព្រះអង្គបញ្ជាក់ថាកាលណាបើចិត្តនឹងសៅមងវិញបើចិត្តបទុសរាយបើចិត្តមានការបទុសរាយហើយទៅបើជានិយាយឬក៏ធ្វើឬក៏គិតគឺជាទុកណាគិតជាទុក
ហើយសេចក្តីទុក្ខហ្នឹងគឺជាប់តាមបុគ្គលហ្នឹងប្រៀបបានដូចជាកង់រទេះដែលវិលស្នាមជើងគោដែលអស់នឹមមែនថាគោដែលទឹមទៅទឹមរទេះទៅគោវាអស់ព្រឺឬវាប្រាំងគោវាប្រាំងអស់ទៅហើយអាតេះនេះជិតទៅវិលតាមពីក្រោយយ៉ាងទៅតាមជើងគោរទេះអាគោវាលំបាកលំបាកដោយអស់រទេះអញ្ចឹងអស់រទេះទៅពិបាកឈឺកផងឈឺអីផងគឺដើរទៅពិបាកអស់រទេះដោយអស់រទេះពីក្រោយអញ្ចឹងអញ្ចឹងកណ្ណាបុគ្គលណាដែលគិតអាក្រក់កណ្ណាគិតអាក្រក់ទៅនាំឲ្យធ្វើហ្នឹងក៏លំបាកធ្វើអីក៏ពិបាកធ្វើអីក៏ពិបាកនិយាយអីក៏និយាយមកវាចំមកកន្លែងពិបាកវាក់មកខ្លាញ់មិនស្រួលស្ដាប់ទេនិយាយមកអត់ស្រួលស្ដាប់ទេហើយដល់អញ្ចឹងអាសេចក្តីទុកហ្នឹងដែលទុកកើតពីការនិយាយដែលទុកកើតពីការធ្វើសេចក្តីទុកកើតពីការគិតហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រៀបថាអាទុកហ្នឹងប្រៀបបានដូចជាគូគូអស់អរទេសអរទេសអញ្ចឹងគឺថាអស់ទៅនឹងអត់ចង់ទៅទេអស់ចិត្តអស់ចឹងហើយពិបាកយូកាគឺវាយផងខ្សែតៃវាយផាំងផាំងគញគទាញចឹងទៅហើយអស់ទៅពិបាកដើរទេទាំងមិនចង់ទ្រីទ្រូទ្រូអស់ធ្ងន់ផងអីផងពិបាកវេទនាហើយអាកង់វាចេះទៅវល់តាមអញ្ចឹងកង់វាវល់តាមគូពួកគូវាទៅមុខកង់អទេសនេះវាចេះវល់ទៅតាមចឹងអាកង់រទេះនឹងអារទេះទៅតាមដូចជាសេចក្តីទុកមែនគូដើរតែឯងគូដើរមានរទេះទៅពីក្រោយចឹងវាទៅជាធ្វើឲ្យគូនឹងពិបាកដើរទៅទាំងលំបាកលំបិនកើតទុកហ្នឹងមិនស្រួលហ្នឹងយ៉ាងណាបុគ្គលដែលមានចិត្តបន្ទុះសរាយហើយហើយទៅជាហើយទៅនិយាយរឿងអីឬក៏ធ្វើរឿងអីឬគិតរឿងអីទៅវាទៅពិបាកទៅជាមួយអត់ស្រួលទេដូចគោអស់រទេះអញ្ចឹងគឺថារោគរ៉ារេងរើងទៅគឺវាយផងគេអីផងមកទៅមុខទៅមិនបានស្រួលហ្នឹងហើយទាំងមួម៉ៅទាំងអីទៅជាមួយអញ្ចឹងទៅព្រោះហេតុដូច្នោះហើយបាន clear ហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហ្នឹងគឺចង់បញ្ជាក់អំពីអានុភាពនៃផ្លូវចិត្តអញ្ចឹងគឺការអប់រំការទូន្មានចិត្តការហ្វឹកហាត់ចិត្តនឹងឯងដែលធ្វើឲ្យចិត្តនឹងសម្រេចបានប្រយោជន៍ដល់មនុស្សមិនគិតថាអ្នកកាន់ពុទ្ធសាសនាមិនមែនកាន់ពុទ្ធសាសនាជាតិសាសអីមិននិយាយទាំងអស់ឲ្យតែមានចិត្តចិត្តនឹងគឺជាប្រធានតែម្ដងហើយចិត្តនឹងដាក់ដល់មុនគេចង់ធ្វើអីផលិតអីនឹងគឺនៅលើចិត្តនឹងហើយដល់មុនគេដល់មុនគេដល់មុនរូបឧទាហរណ៍ថារូបដល់មុនអីទៀតមុនវេទនាមុនសញ្ញាប៉ុន្តែនិយាយអញ្ចឹងញាតិញោមពិបាកយល់ប៉ះសិនបាននៅក្នុងខណ្ឌ5ហ្នឹងវាមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងគឺវិញ្ញាណដែលដល់មុនគេវិញ្ញាណគឺបានដល់ចិត្តហ្នឹងដែលដល់មុនគេអញ្ចឹងរឿងលំបាកស្ដាប់បន្តិចបើនិយាយពីរបស់អាហ្នឹងស្រួលរបស់ឧទាហរណ៍ថាផ្ទះឬក៏ដីស្អីចឹងទៅឬក៏ម៉ូតូអញ្ចឹងទៅកើតជាម៉ូតូបានដោយសារចិត្តហ្នឹងវាគិតដល់ហ្នឹងយូរណាស់ហើយបានចេញជាម៉ូតូនឹងក្រោយសម្រាប់ចេញជារូបអីមួយក្រោយគឺបន្តអំពីចិត្តនឹងទៅដល់កន្លែងនឹងសិនឧទាហរណ៍ថាអ្នកវិទ្យាសាស្ត្រមុននឹងដល់ឋានវិច័ន្ទដោយរូបគឺចិត្តទៅដល់មុនឬក៏ដូចជាអាត្មាចង់ទៅស្រុកខ្មែរគាត់ថាចង់ស្រុកខ្មែរចិត្តទៅដល់មុនដល់ស្រុកខ្មែរទៅដល់ភ្នំពេញដល់អីលើយន្តហោះអីភ្នំពេញហូតដល់ទៅស្រុកជីឡានណាណាទៅដល់ណាគឺទៅដល់មុនបានតែកាយនេះអត់តន់ទៅដល់ទេហើយចង់សម្រេចយ៉ាងម៉េចចិត្តនឹងសម្រេចថាត្រូវធ្វើនេះធ្វើនេះចេះចេះចេះហ្នឹងនៅលើចិត្ត
ហើយធំទាំងអស់នៅលើចិត្តទាំងអស់ព្រោះហេតុដូច្នោះហើយបានជាត្រូវផ្ដល់សុខភាពឲ្យផ្លូវចិត្តឲ្យមានធម្មពលឲ្យមានកម្លាំងឲ្យបានសុខឲ្យបានស្ងប់ហ្នឹងកាលណាចិត្តនឹងបានល្អហើយអ្វីអ្វីនឹងសម្រេចទៅតាមនឹងទាំងអស់ហើយទៅក្រោយចិត្តបន្តពីចិត្តទាំងអស់អញ្ចឹងព្រះអង្គប្រាប់ពីមេបញ្ជាការទៅលើមនុស្សម្នាក់ម្នាក់ហ្នឹងព្រះអង្គចង្អុលទៅលើចិត្តហ្នឹងដល់មុនគេប្រធានគេជាអ្នកសម្រេចចិត្តឲ្យគេហ្នឹងសម្រេចចិត្តឲ្យគេ3មុខហ្នឹងដូច្នេះហើយបើចិត្តនឹងមានទុកគឺទុកទាំងអស់មិនទុកតែចិត្តទេទុកតាំងនិយាយក៏ទុកធ្វើក៏ទុកហើយកាន់និយាយក៏ទុកធ្វើជាទុកអញ្ចឹងទុកហ្នឹងគឺដូចព្រះអង្គថាដូចជារទេះដូចជាគោអូសរទេះអញ្ចឹងអូសរទេះវាបាក់វាតឹងវាណែនវាមិនស្រួលយ៉ាក់យ៉ាប់លំបាកយ៉ាងណាគឺអ្នកកើតទុកនោះដូចគ្នាប៉ុន្តែបើចិត្តនឹងបានថ្លាស្អាតចិត្តស្រស់ផូរផង់និយាយក៏ស្រួលធ្វើក៏ស្រួលគិតអីក៏ស្រួលក៏សប្បាយធ្វើក៏សប្បាយគិតអីក៏សប្បាយនិយាយអីក៏និយាយអីក៏មកសប្បាយនិយាយទៅពាក្យដូចថាសំរុំជ្រះថ្លាល្អចឹងបានខ្ញុំរាធម៌ក៏កត់សម្គាល់ខ្លួនឯងណាកាលណាបើថ្ងៃណាដែលយើងមានចិត្តដូចសប្បាយចិត្តឬទៅស្រួលខ្លួនស្រួលខ្លួនទៅនិយាយទៅក៏ស្រួលកាលណាអត់ស្រួលខ្លួនគេនិយាយមកដូចថាឆាប់ប៉ះអារម្មណ៍ឬថាវាឆាប់វាឆាប់ប្រតិកម្មមកពាក្យគេនឹងវិញដល់អញ្ចឹងពេលខ្លះអត់ចង់និយាយទេចង់និយាយច្រើនកាលណាយើងមិនសូវស្រួលខ្លួនមិនសូវស្រួលចិត្តមិនសូវចង់និយាយអីច្រើនខ្លាចថានិយាយទៅវាប៉ះពាល់អីហ្នឹងអញ្ចឹងហើយក៏ជាព្យាយាមអប់រំចិត្តតទៅទៀតទៅចឹងក្នុងឃ្លានេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីសេចក្តីសុខនោះថាកាលណាចិត្តនឹងថ្លាស្អាតចឹងបានត្រូវធ្វើចិត្តឲ្យជ្រះថ្លាឲ្យស្អាតនឹងតាមមើលពុទ្ធរូបឬក៏ស្អីក៏ដោយដែលយើងអាចជាអារម្មណ៍នាំឲ្យយើងសប្បាយបានគឺយើងបង្កើនខំអប់រំមិនដឹងឡើងព្រោះកាលណានឹងវាជួយកាលណាជួយផ្លូវចិត្តនឹងបានដូចជួយទាំងអស់ជួយមកពេញរាងកាយនឹងទាំងអស់ជួយបានមនុស្សម្នាក់បានមនុស្សម្នាក់ជួយបានមនុស្សម្នាក់អាចជួយដល់ក្រុមគ្រួសារអាចជួយដល់សង្គមអាចជួយដល់ប្រទេសអាចជួយដល់ពិភពលោកទៀតបានហើយព្រះសម្មាសម្ពុទ្ធព្រះអង្គលើកឡើងឧទាហរណ៍ថាកាលណាបុគ្គលនឹងមានចិត្តជ្រះថ្លាប្រៀបបានដូចជាសម្មោលដែលតាមមនុស្សអញ្ចឹងមនុស្សដើរទៅសម្មោលមិនប្រឹងមិនលំបាកសម្មោលអត់មានប្រឹងអត់ពិបាកទេគឺទៅតាមរហូតអត់មានពិបាកទេអមានធ្ងន់ទេអមានថាសម្មោទៅបីឈោឬគេឬក៏ប៉ះវិញណាក៏អត់មានធ្ងន់តែមានតិចព្រោះវាអត់មានកម្ដៅទេសម្មោនោះជាទៅណាតិចអញ្ចឹងយ៉ាងណាសេចក្តីសុខនោះប្រៀបបានដូចជាសម្មោដែលជាប់តាបុគ្គលណាដែលមានចិត្តជ្រះថ្លាមានចិត្តជ្រះថ្លាមានចិត្តស្អាតមានចិត្តរីករាយដូច្នេះហើយពធរហ្នឹងក៏បង្រៀនមនុស្សឲ្យមនុស្សនឹងមានចិត្តជ្រះថ្លាឲ្យស្អាតដូច្នេះខ្ញុំបានអាត្មាលើកឡើងនៅក្នុងប្រធានបទហ្នឹងនិយាយអំពីប្រសងសួរសុខទុក្ខហ្នឹងគឺមានពេលខ្លះពុទ្ធជាម្ចាស់ព្រះអង្គអត់និយាយទេព្រោះព្រះអង្គអត់និយាយអីទាំងអស់វាតាមដំណាក់កាលព្រះអង្គត្រឹមតែឈរគេឃើញឈរគេឃើញហ្នឹងក៏គ្រប់គ្រាន់ដែរឈ្មោះជួយគេបានដែរបំណងយើងឈរគេឃើញហ្នឹង
គេមានប្រយោជន៍គេបានទទួលផលពីការឈររបស់យើងឈរឲ្យមើលឈរឲ្យមើលទៅគេកើតសេចក្តីជ្រះថ្លាកើតការរីករាយកើតការពេញចិត្តកើតការចូលចិត្តអញ្ចឹងរូបភាពដែលឈរហ្នឹងគឺជាមង្គលដូចជានៅក្នុងគម្ពីរក្នុងមង្គលសូត្រត្រង់មង្គលចិត្តខាងចុងព្រះអង្គសម្ដែងថាសមណានញ្ញៈទេសនังអេតាមង្គលមុតតមង្គលការឃើញនៅសមណៈទាំងឡាយឈ្មោះថាជាមង្គលមកជាមង្គលនៅពេលណាដែលយើងឃើញដោយទឹកចិត្តមេត្តាដោយទឹកចិត្តករុណាឃើញទៅយើងបានទឹកចិត្តមេត្តាទឹកចិត្តករុណាបានទឹកចិត្តស្អាតទឹកចិត្តថ្លាអាហ្នឹងគឺកើតមង្គលប៉ុន្តែបើថាឃើញទៅកើតការខឹងកើតការមោម៉ៅអាហ្នឹងមិនមែនមង្គលទេអញ្ចឹងសំដៅទៅលើវាអាស្រ័យលើព្រះថាសមណៈហ្នឹងមានទឹកចិត្តស្ងប់ដែរកាលណាស្ងប់ទឹកចិត្តល្អអញ្ចឹងទៅឃើញទៅឃើញកើតសេចក្តីស្ងប់សម្លឹងទៅប្រសងដូចញាតិញោមឡើយគាត់មកវត្តគាត់ថាអូមកវត្តទៅដូចមានអារម្មណ៍ថាជ្រះថ្លាមានអារម្មណ៍ថាស្ងប់មានអារម្មណ៍ថាដូចធូរក្នុងខ្លួនហើយញាតិញោមឡើយគាត់មកអញ្ចឹងគាត់មានអារម្មណ៍អញ្ចឹងមកឃើញវត្តឃើញរាមឃើញលោកឃើញអីគាត់ថាធូរស្លាស់ស្អាតដូចថាចិត្តគាត់ថ្លាស្អាតអញ្ចឹងទៅពួកគាត់នៅផ្ទះគាត់មានភាពដូចថាសពប្រមុខមួម៉ៅរឿងអីយើងមិនដឹងទេប៉ុន្តែពេលគាត់មកវត្តហ្នឹងទៅគាត់បានចិត្តស្លាស់ល្អអញ្ចឹងទៅគាត់ធ្វើឲ្យគាត់ចង់មកវត្តទៀតហើយចិត្តចេះស្លាស់ល្អហ្នឹងធ្វើឲ្យគាត់និយាយអីទៅក៏បានល្អធ្វើអីទៅក៏បានល្អគិតអីទៅក៏បានត្រូវបានល្អអឺដូច្នេះការលើកឡើងហ្នឹងគឺបញ្ជាក់អំពីការជួបនៅសមណៈឬក៏សមណៈទូសួរសុខទុក្ខឲ្យបានឃើញហើយធ្វើឲ្យមនុស្សមានទឹកចិត្តល្អហើយវាពាក់ព័ន្ធទៅនឹងខ្ញុំបានថាធ្លាប់លើកឡើងមកសាយថាពាក់ព័ន្ធទៅនឹងរឿងមនុស្សចិត្តស្លាប់ហ្នឹងគេឲ្យមើលរូបគេយកតាមរបៀបហ្នឹងថាមនុស្សចិត្តស្លាប់គេឲ្យមើលពុទ្ធរូបប៉ុន្តែជួនកាលជួយអត់សូវបានដែរព្រោះចិត្តស្លាប់ឲ្យបានមើលបានមើលពុទ្ធរូបហ្នឹងអញ្ចឹងមិនដឹងថាតើចិត្តហ្នឹងមានស្ងប់មានអីកម្រិតណានៅពេលដែលយើងមើលចិត្តនឹងស្លាប់នឹងគេទៅដកខ្ចល់ដកខ្ចល់ពេលនឹងបើបានមើលវិមុនបានសិក្សាអប់រំធម៌ទៅពិចារណាដល់គុណពុទ្ធពុទ្ធគុណនឹងមានអីករុណាមានបញ្ញាគុណករុណាគុណវិសុទ្ធិគុណទៅយើងមើលសម្លឹងនៅឃើញដល់គុណរបស់ព្រះអង្គនោះកើតសេចក្តីជ្រះថ្លាបានក៏នេះខ្ញុំនៅអាត្មាចូលរួមប៉ុណ្ណេះហើយសល់ពេលខាងចុងក៏មានសេចក្តីយ៉ាងណាទុកឲ្យបងទុននេះបានបងណាអរគុណទុកអឺចិត្តនឹងគឺធំជាងគេទាំងអស់នៅក្នុងខ្លួនយើងអត់មានអ្វីធំជាងចិត្តទៀតទេតាមខ្ញុំកណាយល់ពួកអីតាហ៊ានបាក់ទ័ពក៏ដោយសារចិត្តអឺភាសាអង់គ្លេសគេថា moral តែកណ្ដាអត់មានទឹកចិត្តទេតួតាហ៊ានបានអ្នកក៏វាយគេអត់ឈ្នះដែរហ្នឹងហើយបងៗហ្នឹងហើយចាំបានថាបាក់ទ័ពដោយសារបាក់ទឹកចិត្តមុនគេណាគេថាបាក់ទ័ពដោយសារបាក់ទឹកចិត្តហើយពួកអឺថ្មីថ្មីនេះគេថាពួកយូក្រេននឹងគឺវាយតស៊ូបានគឺដោយសារចិត្តនឹងខ្លាំងគ្នាមិនច្រើនទេมันមានគ្នាច្រើនទេហើយប្រដាប់អាវុធក៏មិនសូវមានច្រើនដែរក៏ប៉ុន្តែមានចិត្តតស៊ូហើយចិត្តក្លាហានអញ្ចឹងហើយបានអាចតតាំងជាមួយនឹងដោយថាមួយតាមខ្ញុំបណ្ដាលឺថាមួយទល់6ទេគុនមិនមែនមួយទល់2មិនមែនមួយទល់3ទេមួយទល់6
បើគិតទៅអូដល់ចឹងបានន័យថាខ្លាគំងិតអាចំមនួយួនទល់ណាគិតចំនួនជីវរដ្ឋកណ្ដាចំនួនចំនួនទាហានទាហានចំនួនបាទ1ទល់6ដល់ចឹងទៅខ្លាំងណាចឹងបានថាទឹកចិត្តនឹងខ្លាំងមែនតើនៅថាទឹកចិត្តនឹងអាចធ្វើឲ្យយើងបាត់ឈឺក៏អាចធ្វើបានអាចធ្វើអ្វីអ្វីបានទាំងអស់ថាមុននឹងចាប់ផ្ដើមធ្វើអីគឺក្លាហាននៅលើចិត្តនឹងតែម្ដងតែចិត្តគិតថាទៅហើយតើអញ្ចឹងថ្ងៃនេះសូមអរគុណគុណមែនតើដែលបានចំណាយពេលរំលឹកថ្លៃមកធ្វើកម្មវិធីនេះបាទហើយសូមជូនពរឲ្យទូរទស្សន៍នេះអស់ជួបប្រទេសតែសេចក្តីសុខប្រកបមុខរបររកស៊ីមានបានហើយមានសុខភាពល្អបរិបូរណ៍គ្រប់គ្រប់ក្រុមគ្រួសារសូមអរគុណសូមជម្រាបលាណាស់ថ្លៃគុំលាគុណ